ាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំរំប្រិយមិត្តមកជួបអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាពុតជារំភើបជំនួសលោកឆនសវណ្ណរីទៅសួរសុខទុក្ខកូនប្រុសអ្នកនាងអបសុគន្ធកញ្ញាថែមទាំងមានកាដូពិសេសដ៏មានតម្លៃជូនទៀតផងគឺតែមុននឹងជួបអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រិយមិត្តជ្រាបច្បាស់រួចមកហើយកាលពីពេលថ្មីថ្មីនេះអ្នកនាងអបសុគន្ធកញ្ញាបានធ្វើពិធីចេញខែកូនប្រុសយ៉ាងអធិកអធមនៅឯសន្តាគារលំដាប់ផ្កាយ5ក្នុងនោះផងដែរមានភ្ញៀវកិត្តិយសក៏ដូចជាសាច់ញាតិជាច្រើនបានចូលរួមយ៉ាងច្រើនកុះកកក្នុងនោះផងដែរគេសង្កេតឃើញលោកខេមរៈសិរីមុនបាននាំទាំងគ្រួសារទៅសួរសុខទុក្ខតែម្ដងចាកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសកញ្ញាអបសុគន្ធកញ្ញាក្រោយពីរៀបអាពាហ៍ពិពាហ៍ក្រុមការអបអរពីសំណាក់សាច់ញាតិមិត្តរួមអាជីពនិងអ្នកគាំទ្រប្អូនប្រុសម្ចាស់ផលិតកម្មរស្មីហងមាសលោកអឹងសុកលីនិងកំពូលតារាចម្រៀងអ្នកនាងអបសុគន្ធកញ្ញានិងស្វាមីទទួលបានកូនប្រុសជាចំណងដៃដែលទើបសម្រាលកាលពីពេលថ្មីថ្មីនេះរីឯមុខមាត់វិញឡើងខ្ជូតគួរឲ្យស្រឡាញ់ណាស់យ៉ាងណាមិញបើទោះជាទើបសម្រាលក៏ពិតមែនប៉ុន្តែអ្នកនាងនៅតែស្អាតរហូតធ្វើឲ្យแฟนលួចសរសើរគ្រប់គ្នាផងដែរចានៅថ្ងៃនេះផងដែរពិតជារំភើបទៀតក្រោយលោកឆនសវណ្ណរាជបានទៅសួរសុខទុក្ខកូនប្រុសអ្នកនាងថែមទាំងទិញកាដូដ៏មានតម្លៃជូនទៀតផងក្នុងនោះលោកបានបង្ហោះសារថាថ្ងៃនេះបានមកមើលក្មួយប្រុសឆលីហើយប៉ុន្តែមកដល់ម៉ោងគេងស្ដាយណាស់អត់បានបីសោះមើលមុខគេគួរឲ្យស្អប់សូមឲ្យសុខភាពល្អនិងសំណាងល្អរហូតណាកូនចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីរបស់អ្នកនាងអបសុគន្ធកញ្ញានិងកូនប្រុសរបស់អ្នកនាងសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា